ថ្ងៃនេះនៅលើដៃខ្ញុំនេះខ្ញុំបានធ្វើការបត់បង្ហាញជូនចំពោះ Note 9បាទ Note 9នេះគឺ RAM 6GB និង Memory ដល់តែ 128GB ចំពោះ model នេះកាមេរ៉ាខាងក្រោយដល់តែ 2 scan កញ្ចៅដៃនិងប្រភេទសាកថ្ម Type C Wireless Charge និងមានអាយក្រោះការពារទឹកបាទចំពោះកាមេរ៉ាខាងមុខកប់ស៊េរីដែរដោយបំពាក់ដោយប្រភេទបាទ chipset Exynos បាទដល់តែ899ចំពោះ model នេះវិញគឺធានាជូនបងប្អូនថាស្អាតដូចថ្មីតែម្ដងបាទ Grade A បាទ RAM 6GB Memory 128GB ធានាជូនបងប្អូនរយៈពេល1ខែបាទ model នេះតម្លៃត្រឹមតែ$395ទេសម្រាប់បងប្អូនដែលចង់បានតម្លៃធូរថ្លៃបាទតម្លៃត្រឹមតែ$375ទេមានតែទូរស័ព្ទមួយទេនឹងបងប្អូនត្រូវការធានាយកកញ្ចប់បាទ$395ឆាងសាក់កាស្គីនសរុបបូកការធានាជូន1ខែនឹងមាន4ពណ៌បាទគឺពណ៌ប្រាក់ពណ៌ខ្មៅពណ៌ហ្គោលនិងពណ៌ស្វាយចំពោះតម្លៃធានាជូនបងប្អូនថាកប់សេរីនឹងឈានមុខគេបាទម៉ូដែលនេះក៏អាចប្រើប្រាស់បាទអ៊ីនធឺណិតការប្រើប្រាស់បាទ PUBG លេងរੂលេងហ្គេមដើរបាទហ្គេមផ្សេងៗគឺវាយដើរវាយតាមវគ្គគឺល្អតែម្ដងហើយក៏ជាផលិតផលដែលលក់ដាច់ជាងគេនៅបាទមាញ់បន្តិចដែរអញ្ចឹងខ្ញុំបាទចង់រីកមិនជូនបងប្អូនកុំភ្លេចបាទអញ្ជើញជាវបាទម៉ូដែល Note 9បាទ RAM ត្រឹមតែ 6GB និងការផ្ទុកទិន្នន័យដល់តែ 128GB បាទតម្លៃផ្ដល់ជូនត្រឹមតែ$375ទេមានឆាងសាក់មួយជូននិងសម្រាប់បងប្អូនដែលចង់បានតម្លៃ Grade A និងមានការធានាជូនដល់តែ1ខែបាទ$395កុំភ្លេចបាទចូល Share និងចែករំលែកបាទវីដេអូនេះទាំងអស់គ្នាខ្ញុំបាទមាញ់នេតិចជួបគ្នានៅវីដេអូក្រោយ